สมอนโมตนีนโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะพุทธรัตนังธัมมรัตนังสังฆรัตนังวันติมิទូលព្រះបង្គំខ្ញុំប្រកាសរណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យទាំង៣មានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃជាអម្ចាស់ដោយសេចក្តីគោរពជ្រះថ្លាដ៏យ៉ាងក្រៃលែងតតនន្តរង្គធម្មទេសនង្គទេសសាមិបន្តបន្តអំពីបទនមស្ការដោយសង្ខេបបែបខ្លីតែប៉ុណ្ណេះនេះកសោបញ្ជាបាំងនៅសក្តីអន្តរាយទាំងឡាយទាំងពួងដែលកើតមានហើយក្តីបំរុងនឹងកើតក្តីឬក៏កំពុងតែនឹងកើតក្តីសក្តីអន្តរាយទាំងឡាយទាំងពួងនោះសូមឲ្យវិនិច្ឆ័យបាត់បង់ទៅចាប់តាំងពីពេលនេះតទៅវិញបន្តបន្តអំពីបទនមស្ការដោយសង្ខេបបែបផ្លេនេះតម្រូវឲ្យអង្គខ្ញុំព្រះករុណាអត្មាភាពជាធម្មកថាកាចាសំដែងនៅព្រះធម៌ទេសនាចែកជូនដល់ញោមញាតពុទ្ធបរិស័ទស្រីប្រុសទាំងអស់គ្នានៅក្នុងវេនកាន់បិណ្ឌទី11ក្នុងវត្តបន្ទាយដីនៃយើងនេះការសំដែងទៅហើយមានការចង់ឲ្យជាញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់គ្នានឹងមានការជ្រះថ្លាតែការសំដែងទៅហើយតម្រូវតែខាងប្រុសវាក្រែងខុសខាងញោមស្រីស្រីសំដែងទៅតម្រូវខាងយាយយាយវាខុសខាងលោកតាតម្រូវខាងអាចារ្យវាខុសខាងដូនជីតម្រូវខាងយុវនារីវាខុសខាងអ្នកនិពន្ធតម្រូវខាងអ្នកយុវជនវាខុសខាងយុវនារីអញ្ចឹងការសំដែងពធន៍នេះគឺតាមអព្យាស្រ័យរបស់ញោមញាតពុទ្ធបរិស័ទស្រីប្រុសទាំងអស់គ្នាការសម្ដែងទៅហើយគឺតំចង់តម្រូវទៅតាមទឹកចិត្តទឹកបតីរបស់ញោមញាតពុទ្ធបរិស័ទប៉ុន្តែការសម្ដែងទៅនេះមានការលើសលួសខ្វះខាតត្រង់ការអត្ថាធិប្បាយត្រង់សក្តិកលណានិមួយមិនសមរម្យតាមទឹកចិត្តទឹកបតីរបស់ញោមញាតពុទ្ធបរិស័ទស្រីប្រុសទាំងអស់គ្នាសូមញោមញាតពុទ្ធបរិស័ទស្រីប្រុសទាំងអស់គ្នាមេត្តាខន្តីប្រណីអភ័យទោសដល់ខ្ញុំបករណាអាត្មាភិផងសូមអនុមោទនាបាទបន្តបន្តទៅនេះតម្រូវឲ្យអង្គខ្ញុំបករណាអាត្មាភិលើកពធមកសំដែងចែកជូនជាទីសន្តាប់ដល់ញាតិសន្តានញាតិញោមញាតិញោមសុខសប្បាយទេណាសុខបាទយូយូបានជួបមុខគ្នាម្ដងអញ្ចឹងយូយូជួសួរសុខទុក្ខញាតិញោមម្ដងទៅហើយញាតិញោមទាំងផ្លូវចិត្តទាំងផ្លូវកាយអីប្រព្រឹត្តទៅស្រួលដែរស្រួលដែរណាបាទតែអាត្មាមិនសូវស្រួលសោះញាតិញោមស្រួលទេផ្លូវចិត្តផ្លូវកាយអាត្មាផ្លូវចិត្តស្រួលដែរប៉ុន្តែផ្លូវកាយវាអត់ស្រួលបាទឈឺរហូតមើលក្រាន់តែចូលមកដល់ខែនេះបតោងសរង2ដងដើមខែ1តកដាខែ1បាទអញ្ចឹងផ្លូវចិត្តហ្នឹងវាស្រួលហើយតែវានៅឡាយផ្លូវកាយវាអត់ស្ទាន់ស្រួលបាទហើយឥឡូវបន្តទៅបធរយើងកុំឲ្យវែងឆ្ងាយព្រោះយើងនៅមានកិច្ចច្រើនទៅទៀតគឺថាថ្ងៃនេះខ្ញុំបករណាអាត្មាភិបនឹងលើកយកធម៌មកសំដែងហើយធម៌នេះគឺដកស្រង់ចេញអំពីបរាភវសូត្រញាតិញោមញាតិញោមបរាភវសូត្រសូត្រដើម្បីឲ្យណាគេឲ្យមនុស្សណាណាក្មេងក្មេងខ្លះយកច្រឡំថាបរាភវសូត្រសូត្រដើម្បីឲ្យប្រែតមែនទេបរាភវសូត្រសូត្រដើម្បីឲ្យមនុស្សចេះពិចារណាចេះគិតយកទៅបប្រតិបត្តិហ្នឹងអញ្ចឹង
លើកមុននោះអាត្មាភាពបានសម្ដែងអំពីបរាភវៈសូត្រកាន់ទី1រួចទៅហើយអូបានទឹកដូងបងសាធុញោមសុខសប្បាយហើយមកដល់ពេលនេះអាត្មាភាពនឹងលោកយកបទធម៌មួយទៀតណានៃគាថាទី2នៅក្នុងបរាភវៈសូត្រដែលគាថាទី2នេះលោកសម្ដែងថាអ្នកដែលពេញចិត្តស្នេហាតែនឹងមនុស្សណាអសប្បរោះតែមិនស្រឡាញ់ពេញចិត្តទាំងអស់នឹងអ្នកសប្បរោះមកធ្វើជាមិត្តសេចក្តីស្រឡាញ់ពេញចិត្តគំនិតហើយទៅគប់មិត្តអសប្បរោះហេតុនោះជាធម៌ទាំងអស់នាំឲ្យវិវិនាញញោមយោមាដល់ហើយណាដល់ស្នេហាណាកន្លែងនេះព្រះអង្គសម្ដែងអំពីបុគ្គលជនណាដែលមានស្នេហាជាមួយអសប្បរោះចូលចិត្តណាចូលចិត្តតែមនុស្សអសប្បរោះតែចំពោះបុគ្គលអ្នកអសប្បរោះអត់ចូលចិត្តទេអាហ្នឹងចឹងទេណាបើចឹងក្នុងគេថាឡើងនេះបុគ្គលណាដែលស្រឡាញ់តែបុគ្គលអសប្បរោះហើយមិនស្រឡាញ់បុគ្គលអសប្បរោះជនទាំងឡាយនោះជាប្រធាននៅសក្តិវិនិច្ឆ័យចាំញញឹមយើងឃើញច្រើនហើយអាត្មាធ្លាប់ជួបដែរដើរបិណ្ឌដើរបិណ្ឌទៅគេខាងក្រុមស្រីស្រីគេមកក្រុមគេមកដាក់បាតគេដាក់បាតហើយគេឧទ្ទិសលឺលឺទៀតណាគេឧទ្ទិសលឺលឺគេឧទ្ទិសថាជាតិណាណាទៅអើបើខ្ញុំបានប្តីសូមកុំឲ្យបានប្តីដែលអត់ចេះផឹកសូមបានប្តីដែលចេះផឹកអានោះមានន័យថាមនុស្សវាថាមនុស្សសេពគប់ជន់អសប្បរោះហើយតចេះទៅអាត្មាអីនេះអាត្មាអត់ចេះផឹកអីផងអញ្ចឹងមានថាមិនអាចសឹកទេមានតែគេយកទេចឹងហើយដោយតែជន់អីនេះតែជន់នៅក្នុងវត្តមិនអាចសឹកទេបើអត់ចេះផឹកផងណាបើគេរត់តែអ្នកផឹកអានឹងហើយយើងមើលញញឹមជីវិតយើងសពថ្ងៃនេះណាមនុស្សចូលចិត្តណាតែខាងអសប្បរោះហ្នឹងតែចំពោះអ្នកដែលអសប្បរោះមិនសូវចូលចិត្តទេហើយចំពោះបុគ្គលខ្លះទៀតបានប្តីល្អហើយអត់ចេះរសាទៀតដែលមកវឹកមុនហ្នឹងมันល្បីអារឿងអារឿងប្តីតាមតួននៅក្នុងផ្ទះសំណាក់នោះហ្នឹងហើយប្តីធ្វើការរកលុយឲ្យប្រពន្ធប្រពន្ធទៅផាត់ក្បាត់ហ្នឹងហើយអាហ្នឹងដោយសារអីដោយសារជន់មានបកលសប្បរោះហើយប៉ុន្តែមិនចេះថែរក្សាបកលសប្បរោះទេបែរទៅជាចង់បានបកលអសប្បរោះទៅវិញនិយាយគិតមើលបាទហើយដល់អញ្ចឹងទៅវាធ្វើឲ្យគ្រួសារប្រេះឆាឃើញទេតែប្រេះឆាលែងមានសុភមង្គលហើយអញ្ចឹងបានធម៌របស់ព្រះសម្មាសម្ពុទ្ធទាំងអស់មិនមែនជាធម៌សម្រាប់សូត្រទេញញោមញញោមណាអឺញញោមធម៌ប្រពុតមិនមែនជាធម៌សម្រាប់សូត្រទេណាឲ្យយល់ធម៌របស់ព្រះសម្មាសម្ពុទ្ធជាធម៌សម្រាប់ប្រតិបត្តិទាំងអស់បាទញញោមយល់ថាធម៌ប្រពុតគ្រាន់តែសូត្រវ៉ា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 អញ្ចឹងទៅចប់មែនទេធម៌របស់ព្រះសម្មាសម្ពុទ្ធគ្រប់ធម៌ទាំងអស់គឺសំដែងដើម្បីឲ្យមនុស្សប្រតិបត្តិបាទមនុស្សប្រតិបត្តិត្រឹមត្រូវហើយល្អហើយធម៌នោះរមែងរក្សាអ្នកប្រព្រឹត្តធម៌តើនេះញោមហើយធម៌អ្នកប្រព្រឹត្តធម៌មិនមែនចាស់បាត់ដល់ទៅញាតិញោមចាស់ចាស់នឹងទេធម៌របស់ព្រះសម្មាសម្ពុទ្ធត្រូវទាំងអស់ញាតិញោមចាស់ក៏ត្រូវញាតិញោមក្មេងក៏ត្រូវកូនក្មេងក៏ត្រូវដែរនេះដោយបរាភវៈសូត្រនឹងចឹងណាព្រះអង្គសំដែងដើម្បីអីដើម្បីជាការដាស់តឿនណាឲ្យយើងសេពគប់តែបកុសសប្បុរសទៅបានហើយតើនេះញោមបាទរហូតដល់ទៅព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងនៅក្នុងអីអលក្ខណៈប្រៀបធៀបជាមួយនឹងមង្គលសូត្រតែចា
มงคลสดพระสมาสามพุทธองค์สมนัยตรองค่ะอาเซวนาจะเปียเลียนังบันเดตานนั่งจะเซวนาโปเชียจะโปจะเนียนังเอตามแมงกลมดตะมังเกเรยามันเซกุบเนบุโกเปียตังไลมวยเกเรยาเซกุบเนบุโกเจบังดัดตังไลมวยเกเรยาโปเชียจังโกบุโกได้โกโปเชียตังไลมวยตังใบนี้เจมังโกดอดำเนี่ยเนาะដល់ទៅពេលបារាភវៈសោទ្រង់សម្ដែងថាម៉េចជនទាំងឡាយណាដែលពេញចិត្តស្នេហាតែនឹងមនុស្សណាអសប្បរោះណាហើយមិនពេញចិត្តទាំងអស់នឹងអ្នកសប្បរោះមកធ្វើជាម៉េចឃើញទេកន្លែងនេះគឺព្រះអង្គកន្លែងដែលថាបារាភវៈសោនោះគឺព្រះអង្គថាបុគ្គលទាំងឡាយណាដែលយកជនអសប្បរោះមកធ្វើជាម៉េចហើយទ្រុះនឹងជនសប្បុរសបុគ្គលនោះជាប្រធាននៃសេចក្តីវិនិច្ឆ័យញោមតើអីញោមអើហើយបុគ្គលសប្បុរសបុគ្គលមិនទៅញោមញោមណាបុគ្គលសប្បុរសបុគ្គលមិនទៅតើយើងសង្កល់បុគ្គលនោះជាបុគ្គលសប្បុរសត្រង់កន្លែងណាញោមត្រង់កន្លែងណាណាទី1ត្រង់ការប្រព្រឹត្តដោយកាយទី2ត្រង់ការវាចាទី3ត្រង់ចិត្តឃើញទេកាយវាចាចិត្តបុគ្គលឯណាមួយដែលប្រព្រឹត្តល្អដោយកាយវាចាចិត្តប្រព្រឹត្តនូវសុចរិតដោយកាយវាចាចិត្តបុគ្គលនោះឈ្មោះថាជាជនសប្បុរសតើនេះញោមនេះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងទុកជាស្រេចប៉ុន្តែនៅឡើយយើងទាំងអស់គ្នាដាក់ទុយអំពីមាគេព្រះអង្គច្រើនណាស់ច្រើនណាស់ម៉ាញោមដល់ទៅពេលដាក់ទុយពីមាគេរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងជួបទុក្ខវេទនាបន្ទោសសាសនាទៀតមែនទេញោមបន្ទោសសាសនាអញកាន់សាសនានឹងគ្មានបានប្រៀនអីដល់អញទេឃើញអ្នកខ្លះថាពុទ្ធសាសនាឃើញតែរិញទៀលរហូតពុទ្ធសាសនាឃើញតែប្រកេចង្ហាន់រហូតមែនទេញោមអ្នកខ្លះចាប់ប្រកាន់ពុទ្ធសាសនាអញ្ចឹងទៀតតែការពិតអត់ទេព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងហើយណាបុគ្គលណាចង់បានចំណេះដឹងត្រូវរៀនអត្តាហេអត្តនោមេថាកោហេមេថាបរោសយាខ្លួនជាទីពឹងរបស់ខ្លួនបើអ្នកឃ្លានបាយណាស់ទៅដាំបាយអត់មានព្រះឯណាមកដាំបាយជំនួសយើងទេតោះនេះញោមបើញាតិញោមចង់បានឡានឋានសួគ៌ត្រូវតែមានអីទៀនសិលភាវនាមានហើយនៅញញោមញញោមណាមានហើយនៅទៀនសិលភាវនាមានហើយនៅមានខ្លះហើយណោះបើប្រសិនបើយើងចង់បានទៅឡើងឋានសួគ៌ទៅជួបមុខលោកយាយវិសាខាញញោមចង់ជួបមុខលោកយាយវិសាខាដែរចាំណោះហ្នឹងហើយបើចង់លោកយាយវិសាខាចូលចិត្តជាងគេគឺទៀនសិលភាវនាហ្នឹងហើយតែបបកលណាគ្មានទៀនសិលភាវនាទេកុំទៅសង្ឃឹមលោកយាយឧស្សាហ៍ខាគ្មានចង់ជួបមុខទេណាញោមណាអើហើយលោកយាយឧស្សាហ៍ខាសពថ្ងៃនៅឋានពុទ្ធសិទ្ធឯណោះអាយុ4000ឆ្នាំតបអាយុអីលោកយាយឧស្សាហ៍ខាអត់មានលែងចុះមកខែដីយើងទៀតហើយលែងចុះមកហើយទៅសម្រេចធននៅឋានពុទ្ធសិទ្ធឯណោះនៅសម័យកាលរបស់ព្រះអរិយមេត្រីអើនៅពេលនោះលោកយាយឧស្សាខាស្ដាប់តែមួយគាថាទេបានសម្រាប់ព្រះអរហន្តនៅឋានតុសិតអើតើនេះញោមញោមអើឥឡូវរឿងទៀនសិលប៉ុណ្ណឹងសិនចុះឥឡូវយើងចូលគាថាយើងវិញគេថាយើងវិញនេះញញោមរឿងដែលថាព្រះអង្គសម្ដែងថាបុគ្គលដែលសេពគប់អសប្បរោះហើយមិនសេពគប់បុគ្គលសប្បរោះជាប្រធាននៃសេចក្តីវិនិច្ឆ័យនេះញញោមត្រូវចាំណាស់ថាគ្មាននរណាគេល្អជាងប្រពន្ធយើងទេហើយក៏គ្មាននរណាគេល្អជាងប្តីរបស់យើងដែរប្តីរបស់យើងប្រពន្ធរបស់យើងគឺក្រាបតឹមនឹងកតេលទទួលស្គាល់ពីមេបាទាំងសងខាងហើយប្រសិនបើយើងបានប្រពន្ធហើយ
บาปปนแบบนาตัวตู้สก็แบบนู้หายก้มเตอร์สดซาสตรีดเตยกระลำปีปนหรือบางยืนนี่คือพระสมัยสมบัติของเรียนตามปีดาวมาบาเมียประปนหายเตอร์แต่ตู้จีประปนนั่งสะอาดก็ได้มันสะอาดก็ได้เตอร์แต่สดซาเตอร์แต่สดซาดามใบไอ้ดามใบเชี่ยสะแพมงมงกลน้องกรัวกรัวสาตอนนี้โยมยังมือสักไงนี่ก็หนดทว่าเราเวียงไปได้กับคนนั้นแคลโจคลางเหม็นเต็นแต่มาเมื่อเคยพวกแห่ตามบันไดสังคมยังสักไงยังเคยยังเห็นโยมบัดผัดบัดผัดบัดแพร่ยี่เตโรสตรายขังกราบเตะผัดบัดได้เตโรปรกขังกราบเตะเคยสับครบเอาให้จังกราคือบ้านไอ้เต้ยังยอมจังกราคือบ้านไอ้เต้ยบ้านเตรมแตกซอยชั่วซอยเกติยั่วแต่ปนอยังยอมสูมวยสูมวยนะตาคลันเอาไว้กรอกโอ้ประจักษ์ชาลคลันเอาไว้กรอกโอ้ประจักษ์ชาลน่ะทางโยมกับเธอบนระซาเซลแม่นะโยมอาจารย์จะพูดครูสาคลื่อนเอาไว้ได้ตัวโอ๊กไปจักรชาลเกจมัวเกเตยัวตอนนั้นโยมยืนเธอหล่อเกดังนักพระดังดอสหรัฐอเมริกานักพระดอสหรัฐอเมริกาดังไหมนั่นนี่เธอหล่อนะนั่นนี่เจ้าจำเลยที่นั่นนี่สมัครังประเดนั่นนี่สมัครังประกันอาเจพัดกบัดเห็นไหมแต่จมพัวคลันได้ซอยไปจักรชาลใส่เกย์ยังเยอะยังเยอะคลันได้ซอยไปจักรชาลเลยเกย์เกย์ชั่วโมงนึงได้นะอะเกย์ชั่วโมงนึงซอยไปจักรชาลก็อบก็อบไปจักรชาลเลยก็ยังเมื่อได้มาบอกมนี้เรื่องปัญหาสังคมเรื่องไอ้เรื่องพัดบับได้นกนกแก่สำนักได้จับบ้านเนาะเคยซอยเอ้ซอยตู้ตามประเทศต่างๆนั่นน่ะก็สกอร์แหละป้องนั่นน่ะก็สกอร์แหละเจ้ามันทาเกจมัวเกจอยู่นี่นะสำคัญนะป้องสำคัญนะยังสับไงนี่เอาแต่บุกโกลนาประพฤติสักได้หล่อตัวก็เกจสั่งบุกโกลนาได้ประพฤติสักได้มันหล่อตัวก็เกจมันสั่งเกจบังอับจังเต๋อหายโตในกาสมาจัดเรียนนี่นั่นอย่างยมอย่างยมอย่างยมาโตในกาสมาจัดเรียนนี่นะชอบการเปลี่ยนบริการนั่นนะปรามโรจิตนั่นอย่างยมปรามโรจิตนะมันแม่ตรำแต่จิตนั่นเด้เยื่อสมาจัดเกจิตขามมกตะเกจสมาเยื่อวิ่งอาจารย์ไหนหนึ่งว่า